បាទជាបឋមសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាតាមដានវីដេអូនៅក្នុងការរៀនភាសាអង់គ្លេសទាំងអស់គ្នាថ្ងៃនេះប្រធានបទយើងរៀនអំពីវេយ្យាករណ៍ចំណុចវេយ្យាករណ៍សំខាន់ដែលអង់គ្លេសហៅថា grammar spot ដែលខ្ញុំលើកចំណុចមួយពាក់ព័ន្ធទៅនឹង relative clause with participle ហើយនិង infinitive ខ្ញុំនឹងបញ្យល់អំពីការប្រើ participle នៅក្នុង relative clause ហើយនិង infinitive នៅក្នុង relative clause បាទហើយអូខេយើងមាន2ចំណុចបាទធំតាក់ទងទៅនឹងការប្រើប្រាស់relative clause នៅក្នុង participle និង infinitive ហ្នឹងអូខេបាទខ្ញុំប្រិចវាធំតិចណាបាទសូមអ្នកមើលទាំងអស់គ្នាចាំបងប្អូនអាចមើលបាននៅក្នុងហ្នឹងបាទអូខេគេដាក់ទី1ចំណុចទី1ណាបាទ number 1 active បាទ participle អូខេ active participle អូខេឬក៏ participle បាទ past participle sorry past participle អាហ្នឹង passive participle បាទ passive participle អញ្ចឹងបាទយើងបែងចែកវាឲ្យដាច់ពីគ្នាគឺ active participle បាទមានន័យថា clear តែសំដៅទៅលើបាទ active មានថាសកម្មណាបាទហើយ passive នោះមានថាអកម្មមានថាប្រធានត្រូវបានគេយកមកធ្វើបាទប្រធាននៅក្នុងល្បះគេថាកាតបាទល្បះកាត់តោហ្នឹងយកមកធ្វើជាអីគេកម្មបត្តិបាទអញ្ចឹងខ្ញុំចង់បញ្យល់អំពី active និង passive បន្តិចឧបមាថាខ្ញុំស៊ីបាយអញ្ចឹងអាហ្នឹងគេហៅថា active ហើយមានថាល្បះកាត់ប៉ុន្តែបើសិនបើយើងនិយាយថាបាយត្រូវបានខ្ញុំស៊ីបាទបាយត្រូវបានខ្ញុំស៊ីអញ្ចឹងបាយដែលជាកម្មបត្តិនៅក្នុង active ណាល្បះកាត់ហ្នឹងគឺយកមកធ្វើជាប្រធាននៅក្នុងល្បះកម្មដែលយើងហៅថា passive នេះអញ្ចឹងខ្ញុំចង់បញ្យល់ឲ្យបងប្អូនយល់អំពីអីទៅ active អីទៅ passive ដូចខ្ញុំឧទាហរណ៍មិញខ្ញុំស៊ីបាយខ្ញុំហ្នឹងគឺរដ្ឋីហ្នឹងគឺខ្ញុំយល់ទេបាទរដ្ឋីហូបបាយអញ្ចឹងណាបាទអញ្ចឹងមានថារដ្ឋីគាត់ជាអ្នកធ្វើនៅអំពើគាត់ជាអ្នកហូបនៅបាយដល់ពេលយើងទៅសេឬក៏និយាយថា passive វិញណាបាទជាបែបប្រយោគកម្មវិជ្ជកៈឬក៏ល្បះកម្មហ្នឹងគេថាបាយត្រូវបានរដ្ឋីហូបអូខេឬក៏បាយត្រូវបានខ្ញុំស៊ីអាហ្នឹងគេថា passive sentence អញ្ចឹងយើងនឹងរៀនអំពី active participle ហើយនិង passive participle ឥឡូវឧទាហរណ៍នេះបាទអូខេឧទាហរណ៍ថា who are those people are taking photo មនុស្សទាំងអស់នោះគឺជានរណាដែលកំពុងតែគេថតរូប take photo ហ្នឹងយើងบอกថាថតរូបអាហ្នឹងគេហៅថាអីគេបាទtaking photo ហ្នឹងគឺបាទ active ណាបាទ active ហើយអញ្ចឹងបើសិនបើយើងចង់ប្រើ active participle នៅក្នុង relative clause យើងគ្រាន់តែបាទតាមពិតអាហ្នឹងវាគ្រាន់តែជានេះណាគេមិនហៅថា participle ហើយ participle មិនថាគឺជា clear មួយប៉ុន្តែអានេះវាហៅយើងហៅថា sentence មួយណាអញ្ចឹងបើសិនបើធ្វើឲ្យវាទៅជា active participle យើងទាល់តែលុបលុបអានេះលុបចោលអូខេអញ្ចឹងយើងដាក់ថា who are those people taking photo អញ្ចឹង taking photo ហ្នឹងគេហៅថា active participle ពីព្រោះប្រយោគហ្នឹងសំដៅទៅលើបាទប្រធានគឺជាអ្នកធ្វើនៅអំពើអញ្ចឹងហើយយើងលុបចោលទៅវានៅសល់ taking អូខេអញ្ចឹង sentence ហ្នឹងគេហៅថាបាទ active participle នៅក្នុង relative clause អាហ្នឹងគេហៅថា relative clause ហើយចំណុចមួយទៀត
this is the design which has been chosen for the logo បាទនេះគឺជាបាទ design មួយប្លង់មួយណាបាទឬការរចនាមួយដែលគេ which យើងបកប្រែដែលត្រូវបានគេជ្រើសរើសដើម្បីធ្វើជា logo អូខេ logo បាទអញ្ចឹងនេះខ្ញុំចង់បញ្យល់ពី has been chosen អាហ្នឹងគឺជាកាល present perfect simple passive present perfect simple passive អញ្ចឹងលក្ខណៈបែបហ្នឹងបើសិនបើយើងចង់បង្កើតទៅជា passive participle យើងលុប to be ចោលអូខេលុប to be ចោលហើយនឹងគេហៅថា auxiliary verb អញ្ចឹងយើងលុបhis មួយhis មួយហើយនឹងលុបពីថា been មួយអញ្ចឹងនៅសល់អីគេនៅសល់ chosen អញ្ចឹងយើងបានដាក់ថា this is the design chosen for the logo ប៉ុន្តែយើងបកប្រែដូចតែគ្នាទេបាទនេះគឺជាការរចនាមួយដែលត្រូវបានគេជ្រើសរើសសម្រាប់ធ្វើ logo អូខេបាទបកប្រែដូចតែគ្នាទេប៉ុន្តែអានេះគេហៅថាគេ passive participle បាទ passive participle ណាអូខេឥឡូវចំណុចហ្នឹងបងប្អូនយល់ណាមាន active participle ហើយនិង passive participle ដែលគេប្រើនៅក្នុងអឺ relative clause អូខេដល់យើងលុបទី1លុប to be ចោលឬក៏មួយទៀតគឺលុប auxiliary verb ហើយនឹង to be អូខេយើងអាចមើលដឹងថាណាជា active participle ហើយអាណាជា passive participle អូខេចំណុចទី2 infinitive relative clause មានថា infinitive គឺសំដៅទៅលើ to infinitive ណាតែគេប្រើនៅក្នុង relative clause នេះអញ្ចឹងបងប្អូនអាចកត់ចំណាំទាំងអស់គ្នាថាពេលណាកលៈទេសៈបែបណាដែលគេប្រើ infinitive នៅក្នុង relative clause ចាំថាតើតែមានពាក្យថា first second third អូខេអានេះខ្ញុំតំណាងណាយើងប្រើពាក្យថា first មួយតំណាងអញ្ចឹងបងប្អូនប្រើពាក្យ first ទី1អូខេ second third បាទអាពាក្យទាំងអស់ហ្នឹងមួយទៀតគឺប្រើពាក្យថា next ហើយនឹងពាក្យថា last អីហ្នឹងអូខេមួយទៀត only ហើយមួយទៀតតើតើពី superlative adjective បងប្អូនដឹងណា superlative adjective គុណនាមបាទប្រៀបធៀបបំផុតលក្ខណៈបំផុតមកថាខ្មៅបំផុតសបំផុតមានបំផុតបាទថោកបំផុតអញ្ចឹងទៅថ្លៃបំផុតអញ្ចឹងអាហ្នឹងគេថា superlative adjective ហើយបូកជាមួយនឹង to infinitive អូខេហើយយើងបានបង្កើតបានគេថា infinitive relative clause ឥឡូវខ្ញុំឧទាហរណ៍បងប្អូនមើល you are the only person to love me អូខេ you are the only person to love me អ្នកគឺជាមនុស្សតែម្នាក់គត់ដែលអូខេតាមពិតគេប្រយោគដំបូងណាបាទប្រយោគដំបូងគេដាក់ថាយ៉ាង you បាទ you are បាទ the យើងអានថា the បាទ the person បាទ who អូខេ who បាទ who គេ who love me បាទអញ្ចឹងលក្ខណៈបែបហ្នឹងយើងលុបពីតា who ចោលដោយសារតែអីបាទដោយសារតែវានៅបន្ទាប់ពីនេះនិយាយថាតែមាន the only នៅក្នុងហ្នឹងអញ្ចឹងបើសិនបើយើងចង់បង្កើតនៅក្នុង infinitive relative clause យើងគ្រាន់តែលុបពីតា who ចោលទៅបន្ទាប់មកទៀតវានៅសល់ពីតា love អញ្ចឹងយើងដាក់ថា to love មកហើយគេអាសព្ទនេះត្រូវតែបាទលុប s ចោលអត់មាននៅ s នៅនឹងទេហេតុអីអញ្ចឹង to បូក infinitive infinitive មានតែគេអាសព្ទដើមអត់មានគេអាសព្ទទៅបន្ថែម s ទេយល់ទេបាទចំណុចហ្នឹងណាបាទអញ្ចឹងបានយើងបានទៅជា you are the only person to love me ដែលយើងបកប្រែដូចគ្នាដែលគ្នាណាមិនដើម្បីទេអ្នកគឺជាមនុស្សតែម្នាក់គត់ដែលស្រឡាញ់ខ្ញុំដើម្បីស្រឡាញ់ខ្ញុំកុំបកអញ្ចឹងអ្នកគឺជាមនុស្សតែម្នាក់គត់ដែលស្រឡាញ់ខ្ញុំអានេះពាក់ព័ន្ធទៅនឹងបាទ infinitive relative clause ដែលយើងមើលនេះមានគេហៅថាបាទកំណត់ចំណាំមួយចំនួនដែលបងប្អូនអាចប្រើលក្ខណៈបែបហ្នឹងបានទីមួយ first next only superlative adjective អូខេបាទឥឡូវខ្ញុំឧទាហរណ៍មួយទៀតនាងគឺជាមនុស្សដែល
bà nên cứ chia mà đâu đại sát bầm phót bà nên she is the bà bây giờ bà chụp sát bầm phót nicest okay nicest girl okay nên cứ chia này và nè đại sát bầm phót to want to marry me bàឧទាហរណ៍ហ្នឹងអាចយល់បានណានាងគឺជានារីដែលស្អាតបំផុតដែលចង់រៀបការជាមួយខ្ញុំអញ្ចឹងយើងដាក់តាមពិតយើងត្រូវដាក់ថា who wants to marry me ប៉ុន្តែបើសិនបើខ្ញុំចង់សេ style បែប infinitive relative clause ខ្ញុំលុបពីតា who ចោលហើយខ្ញុំដាក់ពីតា to want ហើយខ្ញុំលុបអក្សរ s ដែលដាក់នៅ want នេះយល់អត់បាទឥឡូវឧទាហរណ៍មួយទៀតគាត់គឺជាបរិះដែលមានបំផុត richest man who បាទ one គេលុបពាក្យ one ចោលត្រូវបើពាក្យ desire ចោលបាទ desire ហ្នឹងក៏ស្មើពាក្យចោលដែរ who desire to បាទគាត់គឺជាបរិះដែលគេបាទបរិះដែលមានបំផុតអូខេយើងដាក់ដើមមកណាបាទពីព្រោះនេះវា superlative with the richest man បាទ man who desire to marry គេher អញ្ចឹងមកអញ្ចឹងលក្ខណៈនេះគេហៅថា infinitive sorry គេហៅថា relative clause បាទ relative clause មកថា clause ហ្នឹងវា modify បាទឲ្យនេះ man នេះអូខេឬក៏ហៅថា adjective clause ក៏បាន relative clause ក៏បានដែរអញ្ចឹងបើសិនមកបងប្អូនមិនចង់ទៅសេ style បែបរញ៉េរញ៉ៃច្រើនបែបទេយើងអាចទៅសេថា who is the បាទ richest man to បាទ sorry សេខុសទៀត to គេ to desire លុបអក្សរ s ចោលណាលុប who ចោលលុបអក្សរ s ចោល s នៅបន្ទាប់ពីបាទ s ដាក់នៅ desire នេះ to marry បាទ her marry somebody មាន marry with ទេអូខេគាត់គឺជាអូខេផ្លេច man ណាបរិះដែលមានបំផុតដែលចង់រៀបការជាមួយនាងអូខេអញ្ចឹងបងប្អូនអាចឧទាហរណ៍ផ្សេងទៀតដូចថា nick ដូចជា last ដូចជា only នេះ first នេះអូខេឥឡូវខ្ញុំឧទាហរណ៍ឲ្យមួយទៀតចោះពួកគេគឺជាមនុស្សបន្ទាប់អូខេ they are បាទអូខេ they are បាទ the next person the next people ពួកគេគឺជាមនុស្សបន្ទាប់ who are អូឈប់ who are ពួកគេគឺជាមនុស្សបន្ទាប់អូខេដែលទទួលបានជោគជ័យគេ to get success យ៉ាងទៅអូខេអញ្ចឹងយើងបកប្រែថាពួកគេគឺជាមនុស្សបន្ទាប់ឬក៏ចំនួនក្រោយក៏បានដែរដែលទទួលបានជោគជ័យអញ្ចឹងបើសិនបើបងប្អូនមិនចង់សេ style អញ្ចឹងសេ style បែប infinitive relative clause មក they are the next អូខេ the next people to លុបពាក្យ who ចោល who get អូខេ get success សេ style យ៉ាងម៉េចណាបាទយល់ណាអូខេឥឡូវយើងប្រើពាក្យអីទៀត last ម្ដងអូខេ last ម្ដងណាអូខេបាទឥឡូវដាក់អីគេបាទ she is the last បាទ the last girl បាទ the last girl នេះគឺជានារីចុងក្រោយបាទចុងក្រោយបាទដែលស្រឡាញ់ខ្ញុំបំផុតយ៉ាងមក who love បាទដាក់ s មក who love me so much ដែលស្រឡាញ់ខ្ញុំខ្លាំងណាស់អូខេអញ្ចឹងបើសិនបើចង់ទៅសេទៅជា style បែបគេហៅថា infinitive relative clause បាទតាមពិតវាមានពាក្យ last មានពាក្យ next ដែរប៉ុន្តែខ្ញុំ
đã bị làm rồi miền bịประมาณ nè first next only superlative adjective nó chỉ đầm nã này chẳng miền bị làm mới thì đó nè và người ta she is the last và the last girl như thế và who love me so much cái so much nhận màu bà chỗ đó nè bà lục biệt hù cháu lục ok bà love là với lục ai cha là anh ấy cái hai thai cái chập này hù bà hay là khi mà vô thì anh em lại nè who love bà who loves me so much chẳng hạn anh đang cái thá bà sập close nè bà được gọi ta dependent close bàn tay anh nè she is the last girl nè bà đang cái hai thá ấy cái hai thá bà independent close được gọi ta main close mình là close để ai chơi tại anh bạn tại vì who loves me so much nhé người ta close đây mình ai chơi tại anh bạn thời ca independent ok anh đang tỏa bóng bồn hình close tôi tì ra và ta không tin nâng trong trong bây giờ tại bây giờ code thì tăng bị relative close chỉ môi nâng participle hay nâng infinitive okហើយបើសិនមកបងប្អូនចង់សាមរ័យឡើងវិញមើលវីដេអូក្នុងសារថ្មីណាខ្ញុំអត់ចង់ឲ្យវីដេអូនឹងច្រើននាទីទេហើយព្រោះអាចខ្លាចតែបងប្អូនធុញអញ្ចឹងបងប្អូនអាចសាមរ័យខ្លួនឯងវិញអូខេបាទអូខេឥឡូវពាក់ព័ន្ធទៅនឹងការរៀន grammar sport បាទនៅក្នុងថ្ងៃហ្នឹងតាក់ទិនអំពី relative clause ជាមួយនឹង participle ឬក៏ infinitive បញ្ចប់តែប៉ុណ្ណេះហើយពេលមុននឹងបញ្ចប់ promotion បន្តិចពាក់ព័ន្ធអំពីការរៀនបកប្រែកាសែត writing skill grammar បងប្អូនអាចចុះឈ្មោះចាប់ពីឥឡូវទៅយើងចូលរៀនថ្ងៃទី8បាទបន្ទាប់ពីថ្ងៃ7មករាហ្នឹងខែ1 2018ហ្នឹងបាទទីតាំងគឺនៅសង្កាត់ទឹកល្អ2ណាក្បែរពេទ្យកុមារជាតិទីពេទ្យកុមារជាតិហ្នឹងបាទក្បែរស្ពានតិចណូបាទបងប្អូនអាចចុះឈ្មោះពីឥឡូវទៅបានហើយលេខទូរស័ព្ទបងប្អូនអាចទំនាក់ទំនងមកខ្ញុំបានតាមរយៈលេខទូរស័ព្ទ096 240 3256អូខេអានេះបើសិនណាបងប្អូនចង់ចេះបាទអង់គ្លេសណាបាទបងប្អូនអាចមករៀនជាមួយខ្ញុំបាទកម្រិតបាទអាចថាកម្រិតដែលមិនទាន់ចេះឬក៏ចេះល្មើឬក៏ចេះគ្រាន់បើហើយអាចមករៀនជាមួយខ្ញុំបានអូខេអត់ជាបញ្ហាទេអូខេប៉ុណ្ណឹងចុះជម្រាបលាបាយ